អូខេសួស្តីអ្នកទាំងអស់គ្នាតោះឥឡូវយើងមកជួបហេរ៉ូមួយទៀតហើយហេរ៉ូនេះលក់ក្នុងតម្លៃ50ដុល្លារ TC អត់អាប់5 level ណាហើយតោះឥឡូវយើងចូលទៅមើលតើអាយធីមណាដែលមានតើហេរ៉ូតម្លៃ50ដុល្លារមានអាយធីមអីខ្លះអូខេតោះហេរ៉ូ TC មិនសូវជាមានអ្នកលេងបានដែរហើយហេរ៉ូនេះដូចជាជាប់ top បានសេះសនេះជីមានជាប់ top ចាប់ពី level ជាប់ top PVP ចាប់ពី1ទៅ3អញ្ចឹងបានសេះនឹងជីហើយណាអូខេតោះយើងចូលទៅមើលហេរ៉ូទាំងគ្នាដើម្បីកុំឲ្យខាតពេលអូខេហេរ៉ូនេះ level 80អត់អាប់5 level ណាអត់អាប់5 level ពាក់មូតក្បាលបូង7អាវបូង7ខោបូង7ចែតមូនមកគូណាដៃ8បូក9មានពលឺទៀតពលឺលបា3តាមធម្មតាយើងនៅលើសេះហ្នឹងយើងប្រើពលឺកាទេនៅក្រោមនេះពលឺខ្ជូតមកអូខេអូខេតាតូនេះម្ចាស់គេអត់ឲ្យទេតាតូនេះហើយនឹងខ្លាក់នេះក៏ម្ចាស់គេអត់ឲ្យដែរអញ្ចឹងបានតាតួហេរ៉ូនេះហើយនឹងសភៅអញ្ចឹងហេរ៉ូនេះមានសភៅបាក់ថ្មីមួយក្បាលដែរបានហាត់បាន9 level អញ្ចឹង9 level ដូចជាបានលុយដែរកុំថា8ទេតើណា9 10អីវាអាចទទួលយកបានហេរ៉ូណាអូខេហើយហេរ៉ូនេះមានបប level 2បប level 2បប level 2អញ្ចឹងបប level 2មួយ set ហេរ៉ូនេះ5 element level 4អូខេនេះមានទាំងអស់ level 4ណាអូខេហើយយើងមើលតរ៉េបហេរ៉ូហេរ៉ូរ៉េប10000រ៉េបពាក់ប៉ា8គឺ15000អញ្ចឹងគឺអាចពាក់បានហើយអញ្ចឹងហេរ៉ូនេះរ៉េបនិងរ៉េបនេះមិនចាំបាច់ធ្វើ quest ទៀតទេអញ្ចឹងយើងអាចហាត់ last skill ហើយនឹងនេះបានអូខេយើងចូលទៅមើលទៀតតើមាន last skill អត់អូខេហេរ៉ូនេះគាត់បានហាត់ last skill មក level ហើយអញ្ចឹងបើយើងចង់ស្ទាបអូខេហាត់5 level ទៀតហើយព្យាយាមហាត់ឲ្យបាន10 level គឺ TC គឺបាញ់ឈឺមកហើយនិយាយមកទៅ TC គឺ hero ខ្ញុំប៉ាក់ហ្នឹងគឺខ្ញុំចូលចាត់លេងដែរតាំងពីដើមមកគឺខ្ញុំចូលចាត់លេង TC ចូលចាត់លេង BS ចូលចាត់លេង EZ អញ្ចឹង3ប៉ាក់ហ្នឹងគឺខ្ញុំចូលចាត់លេងប៉ុន្តែពេលបច្ចុប្បន្ននេះខ្ញុំលេងតែ EZ ទេដោយសារប៉ាក់ផ្សេងផ្សេងវាត្រូវការចាយលុយច្រើនអញ្ចឹងខ្ញុំអត់លេងទេអូខេអញ្ចឹង hero នេះតម្លៃ50ដុល្លារអាចចប់បានតិចតួចអូខេយើងទៅមើល item មានអីខ្លះក្នុងសອບចែតនេះចែតចាត់ហើយចែតនេះចែតខ្វេះទេកាប់ gold មានកាប់ silver មាន10អូខេមានអានេះអានេះជា item ដែលយើងវាយ PVP ឈ្នះហើយវាទទួលបានបើសិនជាករណីយើងជាប់ top 10យើងទទួលបានចាប់ពីហ្នឹងដូចជាទទួលបាន50យល់ទៅណាអូខេសួស្តីអ្នកទាំងអស់គ្នាតោះឥឡូវយើងមកជួបហេរ៉ូមួយទៀតហើយហើយហេរ៉ូនេះលក់ក្នុងតម្លៃ50ដុល្លារ TC អត់អាប់5 level ណាហើយតោះឥឡូវយើងចូលទៅមើលតើអាយធីមណាដែលមានតើហេរ៉ូតម្លៃ50ដុល្លារមានអាយធីមអីខ្លះអូខេតោះហេរ៉ូ TC មិនសូវជាមានអ្នកលេងបានដែរហើយហេរ៉ូនេះដូចជាជាប់ top បានសេះសនេះជីមានតែជាប់ top ចាប់ពី level ជាប់ top PVPចាប់ពី1ទៅ3អញ្ចឹងបានសេះនឹងជីហើយណាអូខេតោះយើងចូលទៅមើលហេរ៉ូទាំងគ្នាដើម្បីកុំឲ្យខាតពេលអូខេហេរ៉ូនេះ level 80អត់អាប់5 level ណាអត់អាប់5 level ពាក់មូតក្បាលបូង7អាវបូង7ខោបូង7ចែតមូនមកគូណាដៃ8បូង9មានពលឺទៀតពលឺ level 3តាមធម្មតាយើងនៅលើសេះនឹងយើងប្រើពលឺអាកាទេនៅក្រោមនេះពលឺខ្ជូតមកអូខេអូខេតាតូនេះម្ចាស់គេអត់ឲ្យទេតាតូនេះហើយនឹងខ្លាក់នេះក៏ម្ចាស់គេអត់ឲ្យដែរអញ្ចឹងបានតាតួហេរ៉ូនេះហើយនឹងសភៅអញ្ចឹងហេរ៉ូនេះមានសភៅបាក់ថ្មីមួយក្បាលដែរបានហាត់បាន9 level អញ្ចឹង9 level ដូចជាបានលុយដែរកុំថា8ទេតើណា9 10អីវាអាចទទួលយកបានហេរ៉ូណាអូខេហើយហេរ៉ូនេះមានបប level 2បប level 2បប level 2អញ្ចឹងបប level 2មួយ set ហេរ៉ូនេះ5 element level 4អូខេនេះមានទាំងអស់ level 4ណាអូខេហើយយើងមើលតរ៉េបហេរ៉ូហេរ៉ូរ៉េប10000រ៉េបពាក់ប៉ា8គឺ15000អញ្ចឹងគឺអាចពាក់បានហើយអញ្ចឹងហេរ៉ូនេះរ៉េបនិងរ៉េបនេះមិនចាំបាច់ធ្វើ quest ទៀតទេអញ្ចឹងយើងអាចហាត់ last skill ហើយនឹងនេះបានអូខេយើងចូលទៅមើលទៀតតើមាន last skill អត់
โอเคเฮโร่นี่กัดบันหัดลาสกิลมาลบไปละจังบะยังจังสตีฟโอเคหัดปรามลบไปที่ท้ายจีจีมหัดบันดับลบไปคือทีซีคือบันชื่อมองนะให้ยัยมัตเตอร์ทีซีคือเฮโร่ยังปะคือยังโจชัดเลยนะตั้งปีดาวม้าคือยังโจชัดเลยทีซีโจชัดเลยบีไอโจชัดเลยอีสัตจังใบปะนั่นคือยังโจชัดเลยแต่ไปปัจจุบันนี่ยังเลยแต่อีสัตได้ด้วยซ้ำปรามเซมเซนเวียเราการใจลุยชันจังยังหมดเลยทีโอเคจังเฮโร่นี่ตัวไหลหาสับหาหาจบอันที่ตุ่ยโอเคยังแต่เมื่อไอทีมมีอะไรกันล่ะต้องซอฟเจ็ดนี่เจ็ดเจ็ดหายเจ็ดนี่เจ็ดไข่เต๋อแคปโกลมีนแคปซิลเวอร์มีนดับโอเคมีอันนี้อันนี้จีไอทีมในยังไว้พีพีชเนี้ยหายวีตัวบานบัสันเจกันในยังจบท็อป10ยังตัวบานจับไปมันได้ดูเชื่อตัวบ้าน50อย่างเท่านะ